ដល់ព្រមរេជវាំងដល់ជំនឹងព្រមរេជវាំងដល់តាំងទី20ខែ10/2014តាមតាមព្រមរេជវាំងណាស់ភាពមើលគេហើយតាមត្រង់ទៅរួមដែរនំនេះយកទៅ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 នេះគឺដូចយើងវាសាទយើងនេះមានទឹកពាត់ជុំវិញអានេះរបងកែវមានទឹកពាត់ជុំវិញអូខេចាំងបច្ចុប្បន្ននេះតែជុំដល់អស់មកជុំយកចោលចូលសុខណាSee you.